ចាក់លើ ប៉ាប៉ា បាទ ប៉ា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  សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់អូនរ៉ានេះអូនរ៉ារៀងងើបពីគេងដោយអារម្មណ៍មិនសូវស្រស់ស្រាយម៉ានទេរហូតដល់ភ្ញាក់ឡើងប៉ាប៉ានៅក្បែរហ៎លើកនេះអត់មានប៉ានៅក្បែរគេរៀងសែតសែតឥឡូវអូនរៀបគាត់រៀបចំខ្លួនហើយហើយប៉ុន្តែអង្គុយអង្គុយនឹកតែប៉ាប៉ាហើយប៉ាប៉ារហូតអើយណាស់ឥឡូវដល់ពេលម៉ាក់ឃើញកូនសែតពេកអញ្ចឹងក៏បបួលទៅផ្សារទៅដើរលេងផ្សារម្ដងកុំឲ្យសែតពេកគ្រាន់តែលើទៅផ្សារព្រាមគេសហការបានល្អ បាត់សែតបាត់អីអស់លេងឥឡូវត្រៀមខ្លួនទៅផ្សារជាមួយម៉ាក់គ្រាន់តែទៅដល់ផ្សារភ្លាមមើលនេះមើលនោះនិយាយទៅគេសុបាយភ្នែកមើលមែនតែនហ្មងណាពីភ្នែកវិញស្រឡឹងរបស់របរលេងផ្សេងផ្សេងអីលម៉ាក់កណោហើយគេមើលមនុស្សដើរទៅមកទៅមកហើយគេមានអារម្មណ៍ថាគេសុបាយដើរវិញអត់ខ្វល់អត់មានជាពាក់អ្នកណាគេមករាទេដើរឡើងពេញផ្លូវតែហ្មង ធ្វើមុខផងតុក្កតាហ៎ឡូទៀត នោះ hello ទៀតចា អានោះកូនអូស្អាតហ៎ស្អាតទៀតហ៎ចាមកវិញអាយ៉យ ហើយនិយាយពីថារស់រាយនោះរស់រាយដើរសេះ hello អ្នកលក់ឡើងពេញផ្សារមិនថាតាអ្នកលក់ទេឲ្យតាអ្នកដើរកាត់នឹងអំអំពពុះមីងមីងអីហ្នឹងគឺគេសេះ hello គ្រប់គ្នានិយាយពីថាភ្នែកគេស្លឹងមើលតែឃើញក្អែឃើញអីហ្នឹងគឺគេស្រែកដល់ម៉ាក់ស្អាតម៉ាក់ស្អាតហើយប៉ុណ្្នឹងសោះចេះដឹងស្អាតមិនស្អាតទៀតណាបាទខូចមែនតែនហ្មង អានទៀតដល់កូនតោះបាទ ហើយបើម៉ាក់វិញដើរតាមបែកញើសឡើងចូលខ្លួនហើយព្រោះគាត់ពេលខ្លះគាត់ដើរពេលខ្លះគាត់រត់ហើយយើងតាមគាត់មិនស្រួលណាលោកអើយលោកបែកញើសពេញខ្លួននិយាយពីអ្នកដើរហ្នឹងក៏ចុកជើងដែរប៉ុន្តែអត់ព្រមឲ្យយើងពោទេគឺគេថាគេចង់ដើរខ្លួនគេអូនហេគាត់ដើរទស្សនកិច្ចដល់កឯងសំណាងថ្ងៃហ្នឹងអត់សូវមានមនុស្សកុំអីហ្នឹងមិនបាច់ទេមានតែពោទេគ្មានឲ្យបានដើរចឹងទេឃើញមុខសភាពភាពចឹងទេលពឹសណាស់លោកអើយអស់ពីដើររត់ដើររត់យើងនេះ ចាប់ឡើងវិលក្បងហ្មងកាហ្វេទងន់ហ្នឹងញ៉ាំពងងានអស់តែ2គ្រាប់ទេលពឹសប៉ុណ្ណឹងហើយចុះតម្រាំតែញ៉ាំអស់ច្រើនហ្នឹងដល់លពឹសប៉ុណ្ណាតបពីវីវក់វីវក់នៅក្នុងផ្សារពេញមួយថ្ងៃឥឡូវមកដល់ផ្ទះលេងវិលក្បងទៀតសំតសាហ្មងនិយាយថាមកពីផ្សារហត់មិនក៏ដោយក៏នៅមានកម្លាំងលេងជាមួយបងបងការដែលឃើញក្មេងៗលេងជាមួយគ្នាអញ្ចឹងគឺជាទស្សនភាពមួយដែលគួរឲ្យស្រឡាញ់និងធ្វើឲ្យយើងមានអារម្មណ៍ថា រស់ថ្ងៃរបស់អូនរាជគឺពោរពេញដោយការសិក្សាពីអ្វីថ្មីថ្មីការលេងការសើចនិងការចំណាយពេលវេលាជាមួយមនុស្សដែលស្រឡាញ់អូនបាននឹងបន្តថតទុកអនុស្សាវរីយ៍ដ៏ស្រស់ស្អាតទាំងនេះដើម្បីចែករំលែកជាមួយនឹងអ្នកទាំងអស់គ្នាសម្រាប់ប៉ាបើសិនជាបានមើលវីដេអូនេះប្រកាសជានឹកអូនខ្លាំងខានរាល់ការលូតលាស់រាល់ស្នាមញញឹមនិងរាល់ជំហានតូចៗរបស់អូនគឺជាក្តីសោកដ៏ធំបំផុតសម្រាប់គ្រួសាររបស់យើងពិតជាសប្បាយចិត្តណាស់ ពេលដែលបាននៅក្បែរអូននឹងបានឃើញការលូតលាស់របស់អូនពីមួយថ្ងៃទៅមួយថ្ងៃទោះជាការមើលថែអូនមានភាពនឿយហត់ខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែរសនាញញឹមនិងសំណើចរបស់អូនគឺជាកម្លាំងដ៏ធំបំផុតរបស់ម៉ាក់បានក៏ខិតខំធ្វើការរាល់ថ្ងៃដើម្បីឲ្យអូនមានជីវភាពល្អនៅអនាគតភ្លឺស្វាងទោះជាពេលខ្លះប៉ាមិនបាននៅក្បែរអូនក៏ដោយប៉ាបាននឹកអូននិងស្រឡាញ់អូនជានិច្ចសូមជូនពរឲ្យអូនរៀនធំឡើងមានសុខភាពល្អមានភាពរឹងមាំ ជាកូនល្អនិងមានចិត្តល្អចំពោះមនុស្សជុំវិញខ្លួនជាចុងក្រោយសូមជូនពរឲ្យអ្នកទាំងអស់គ្នាដែលតែងតែស្រឡាញ់និងគាំទ្រអូនរីរាល់ការចុច like comment share និង subscribe របស់អ្នកគឺជាកម្លាំងចិត្តដ៏មានតម្លៃបំផុតសម្រាប់គ្រួសាររបស់យើងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតសូមឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អសុភមង្គលនិងសូមអរគុណចេញពីបេះដូង okay bye bye.